Yeah. Beautiful. អ្នកជីកកង់ឯងមកក្រមោតថតរូបឯងមិនមកអេកសសាយហើយអូនញ៉ឹមអូប៉ណ្ណាមិនទៅយកទៅឲ្យអាប់នោះទៅចាស់អងតែទឹកនឹងរបស់អង